លោករួមដៃជាមួយ TK តាមពិតថ្ងៃនេះលោកមិនមែនលេងសើចជាមួយខ្ញុំនេះតុនគឺខ្ញុំហេរ៉ាញ់វត្ថុជើងហ្វុងខ្ញុំមានបំណងល្អលើនាងមិនប្រាប់នាងគឺមិនចង់ឲ្យនាងប្រារម្ភលោកបដិសេធទៅព្រោះគេមិនបានសុំយោបល់ពីលោកមិនបាច់ទទួលខុសត្រូវផ្នែកច្បាប់ហេរ៉ាញ់វត្ថុហុងសានចាប់ដៃអាឡូហេរ៉ាញ់វត្ថុជើងហ្វុងខ្ញុំដឹងមុនហើយគូជំនាញគឺដូចជាការរត់បើមិនចង់ឲ្យគូប្រកួតរបស់ខ្លួនរត់លឿនជាងយើងត្រូវបង្ខំខ្លួនឯងកាន់តែរត់គឺកាន់តែលឿនមានម្នាក់ដែលគូរត់ទៅជាមួយខ្ញុំគឺចៅខៃ處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風息血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。អរុណសួស្តីអរុណសួស្តីឯកសារប្រាប់ប្រជុំរួចហើយនៅរួចហើយឡនណាអ្នកនាងសុងប្រាប់ថាបើលោកមកហើយឲ្យទៅជួបនៅបន្ទប់ប្រជុំណែមានទេម្ដាយឃើញអ្នកនាងសុងខឹងបែបនេះយូរហើយមុខជាមិនដល់ថ្នាក់ដេញខ្ញុំចេញទេកុំបារម្ភអីអរុណសួស្តី3នាទីឲ្យចម្លើយដែលខ្ញុំពេញចិត្តជុំវិញខ្ញុំប្រាប់ហើយតើខ្ញុំចាប់អារម្មណ៍ project logistics style របស់ហេរ៉ាញ់វត្ថុហុងសានទីកម្មសិទ្ធិហើយជុំមកធ្វើជាខ្លួនឯងនោះមិនមែនជារឿងចម្លែកចៅខៃគឺជាមិត្តស្និទ្ធស្នាលរបស់យើងខ្ញុំគិតថាភិហ៊ុនរបស់ស៊ឺតាយឡើងយ៉ាងហោចណាស់ក៏ស្មើដើមកុំនិយាយណាថានាងមិនជឿលើគេសល់2នាទីខ្ញុំសារភាពខ្ញុំចង់ឈ្នះប្រុសនឹងឲ្យនឹងបានឃើញពិតមែនតែបច្ច័យនេះគ្រាន់តែជាចំណែកតូចមួយប៉ុណ្ណោះខ្ញុំចង់ឲ្យចៅខៃដឹងថាវិធីគ្រប់គ្រងរបស់គេគឺហួសសម័យមិនខ្ញុំជាអ្នកដឹកនាំសើតៃធានាថានឹងមានរូបឆាំថ្មី1នាទីនឹងអាចគិតថាខ្ញុំធ្វើការមិនសុចរិតតែជំនួញបែបនឹងឯងសងឈៀវច្រើនឆ្នាំមកនេះយើងឈានថយជាមួយគ្នាជួបមកហើយណាពីមុននឹងមិនឯងចឹងឡើយនៅភ្លេចអាខៃមិនទាន់បានទេមែនទេ Candy ជួយប្រកាសផងយើងលើកលែងកិច្ចសន្យាជាមួយស៊ឺយាមីងជាផ្លូវការអ្នកនាងសុងម៉េងក៏ដឹងទេមករកប្រាប់ថាចង់ជួបតាមវីដេអូខលជួបជាមួយអ្នកនាងណាលោកស៊ឺស្អីគេប៉ាចៅខៃឲ្យស៊ឺតើមិញមកពាក់ព័ន្ធស្អីដែរប៉ាអ្នកណាក៏ដឹងថាវាចង់មានបានដែរពេលចូលទីផ្សារភាគហ៊ុនប៉ាមិនខ្វល់ទេមែនទេឲ្យប៉ាចូលទៅខាត់ស៊ឺតាយមិនឲ្យចូលទីផ្សារភាគហ៊ុនមែនទេពេលនេះប៉ាគិតដូចជាអាខៃចឹងដែរយ៉ាងម៉េចស៊ឺតាយត្រូវតែចូលទីផ្សារភាគហ៊ុនដើរបកក្រោយលែងបានទៀតហើយលោកស៊ីងតំណែងចៅឈិញគឺដាក់ឡានរួចហើយចាំមកសញ្ញាបន្តិចទៅខ្ញុំដឹងហើយកំពុងនិយាយរឿងការងារលោកប៉ាតែស៊ឺតាមិញរៀបគម្រោងចូលស៊ឺតាយការពិតវាត្រូវការអីទៅចង់ចាត់ការចៅខៃគេចង់ចាត់ការចៅខៃឬមួយក៏ចង់រកលុយជារឿងល្អសម្រាប់ពួកយើងតែទាំងអស់នឹងពេលនេះស៊ឺតាយមានលអាង2ខ្លា2ក្បាលយើងអង្គុយចាំមើលស្ងៀមទៅបានហើយលោកស៊ីងបើមិនសញ្ញាទេឡានចេញអត់បានទេណាឈប់សាំញ៉ាំទៅបានទេចុះតើឥឡូវហើយប៉ាឃើញដែរទេ
មួយថ្ងៃនៅតែក្នុងឃ្លាំងខ្ញុំមិនដឹងថាកំពុងធ្វើអីទេមែនហើយប៉ាមានដំណឹងអីកុំភ្លេចប្រាប់ខ្ញុំឲ្យសោះណាប៉ាដឹងហើយឆាប់ទៅធ្វើការទៅ លោកស៊ីង ដឹងហើយខ្ញុំកំពុងតែចុះទៅហើយមិនឃើញទេអីអាពួកដំឡងបើសិនជាខ្ញុំដូចពីមុនខ្ញុំនឹងដេញឯងចេញឲ្យអស់សូមទោសណាសុងឈៀវយើងគ្មានចេតនាលាក់បាំងនាងទេខ្ញុំនិយាយជាមួយនឹងតាវិញច្រើនយប់ត្រូវទទួលស្គាល់ថាចំនួន logistic យូរទៅកាន់តែសំខាន់បំផុតហើយស៊ឺតាយជាចំនួនដែលមានសក្តានុពលបំផុតក្រុមហ៊ុនយើងមិនព្រមបោះបង់ចោលឱកាសនេះនោះទេ ខ្ញុំដឹងថាស៊ឺតាយជាក្រុមហ៊ុនលក្ខណៈល្អជាងពួកលោកគ្រប់គ្នាពួកលោកចាប់អារម្មណ៍ស៊ឺតាយខ្ញុំមិនចម្លែកទេតែដែលចម្លែកនោះគឺខ្ញុំដល់ថ្នាក់ជានាយកគ្រប់គ្រងធំហេតុអីមិនដឹងអីសោះ អង្គជាវកុំប្រកាន់រឿងតូចតាចអីណាយើងគ្រាន់តែចង់ឲ្យចំនួននឹងវារលូនប៉ុណ្ណោះ ខ្ញុំសួរតែមួយម៉ាត់ Project Logistics ស៊ឺតាយឲ្យអ្នកណាសម្រេចខ្ញុំឬស៊ឺតាំងមីង តើមិញជាតំណាងឈើងហ្វុងចូលរួមគណៈកម្មការស៊ឺតាយគេលើកដៃបោះឆ្នោតអីអ្នកទាំងពីរសម្រេចចិត្តជាមួយគ្នាចុះតាមនឹងទៅបើមានបញ្ហាអីទេរកខ្ញុំផងខ្ញុំគិតថាពូននាងពុតជាចាត់ការបានបានហើយប៉ុណ្ណឹងចុះ មិនលោកបញ្ចុះបញ្ចូលពួកគេ4នាក់បាន ខ្ញុំគិតបញ្ជាឲ្យពួកគេខ្ញុំប្រាប់ពួកគេថាបើយើងដាក់ទុនស៊ឺតាយចំណេញដែលឆឹងហ្វុងបានច្រើនលើសដើម ចុងក្រោយព្រោះតែលុយ សុងឈៀវសង្ឃឹមថាក្រោយពីនេះនឹងដូចខ្ញុំមើលចៅខៃគឺជាមនុស្សធម្មតាមើល logistics ស៊ឺតាយគឺជាចំនួន ខ្ញុំនឹងចាំសម្ដីលោកសង្ឃឹមថាលោកធ្វើបាន ខ្ញុំប្រាប់ច្រើនដល់មកហើយចៅខៃមិនមែនជាសត្រូវខ្ញុំចូលគណៈកម្មការស៊ឺតាយគឺមានគោលបំណងតែមួយគត់គឺខ្លំមើលពួកគេធ្វើតាមកិច្ចសន្យារបស់ពួកយើងបើគេធ្វើតាមលក្ខខណ្ឌដែលពួកយើងស្នើបានរ៉ែវត្ថុចឹងហ្វុងនឹងបានរបស់តបស្នងដែលនឹងទទួលបានមិនអាចដកចេញបានឡើយ បែនរៀបចំឲ្យបានឯងតិចពេលនេះខ្ញុំនឹងនាងសងទៅឈៀនហៃប្រជុំនៅស៊ីតាយ មនុស្សស្មានថាចុងក្រោយអ្នកដែលប្រមូលទុនឲ្យយើងគឺជាហិរញ្ញវត្ថុឆឹងហ្វុងកំពុងមកប្រជុំមិនដឹងថានិយាយគ្នារឿងអីទេ Michael ប្រាប់ខ្ញុំថាលោកស៊ឺជាតំណាងឆឹងហ្វុងចូលរួមគណៈកម្មការរបស់យើងពីមុនគេជាកូនចៅរបស់លោកនាយកពេលនេះស្មារភាពគ្នាហើយនៅក្នុងបន្ទប់ប្រជុំជាមួយគ្នាគេមិននៅស៊ឺតាយអ្នកណាក៏មើលដឹងថាមកច្បាំងជាមួយនឹងលោកនាយក តោះទៅខ្ញុំបានគិតរួចហើយថាលោកស៊ឺមិញមកវិញក៏ល្អដែរពួកឯងកុំភ្លេចឲ្យសោះថាពីមុនពេលដែលគេនៅគេបានជួយប្រជែកពួកយើងច្រើនណាស់បើគ្មានគេធីមយន្តហោះស៊ឺតាយក៏មិនអាចបង្កើតឡើងលឿនម្លឹងដែរតែកុំភ្លេចណាពេលហ្នឹងគេចេញព្រោះអីសម្ភារថានឹងដកកម្មករវិតែធ្វើបាតកម្មឈប់ធ្វើការញៀនខ្ញុំប្រាប់ថាគេមកវិញលើកនេះមានគោលដៅអីផ្សេងមិនខាននោះទេពួកឯងក៏ដឹងដែរខាងហ្នឹងនឹងស៊ឺតាយយើងសញ្ញាកិច្ចសន្យាអីជាមួយគ្នាពេលនេះលោកស៊ឺមានសិទ្ធិបញ្ចេញមតិក្នុងការប្រជុំគេលើកដៃពេលណានឹងប៉ះពាល់ដល់ការអភិវឌ្ឍមិនខាន 3 ឆ្នាំពីនេះទៅបើយើងគ្មានលុយទិញភាគហ៊ុនយកមកវិញលោកនាយកត្រូវតែរំលែកភាគហ៊ុនខ្លួនឯងដើម្បីសងបំណុលហើយរ៉ែវត្ថុជើងហ្វុងក៏មានសិទ្ធិទិញភាគហ៊ុនយើងមុនគេទៀតស្មើនឹងថាពេលនឹង logistics ស៊ឺតាយត្រូវពួកគេកសោបយកអញ្ចឹងមែនទេ ទំនិញល្អតែទៅមកឆឹងហ្វុងគឺចង់ឲ្យពួកយើងចូលហ៊ុនជាមួយចង់បង្កើតក្រុមហ៊ុន logistics ដែរតែខាងជើងបាននិយាយមួយដំណាក់កាលហើយខ្ញុំនឹងសងជើងកំពុងករណីលុយទុនឲ្យដំបងប៉ុន្មានតែចុងក្រោយ project នេះត្រូវបានខាងលើគឺកាត់ផ្ដាច់មិនអាចបន្តទៀតបាននោះទេណាគឺបែបហ្នឹង បញ្ជាក់ថាលោកណែនាំស៊ឺតាយឲ្យទៅទំនិញល្អ logistics ស៊ឺតាយនឹងចាប់ដៃគូជាមួយនឹងទំនិញល្អជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនម្ចាស់តែមួយសមីដែលក៏នៅចំពោះមុខគឺជាកំណត់ត្រាដែលខ្ញុំបានប្រជុំជាមួយនឹងពួកគេច្រើនខែមកហើយជារបាយការណ៍ហិរញ្ញវត្ថុទំនិញល្អសរុបបរិមាណទាំងអស់តាំងពីបង្កើតក្រុមហ៊ុនមកនិងសំណុំរឿង logistics បន្តិចបន្តួចកូនចៅរបស់ខ្ញុំគឺពូកែណាស់វិតម្លៃទុករួចរាល់ជំនួយលើកនេះខ្ញុំនិយាយបានថាមានតែបាន តើមិញការដូរនេះដូចជាថ្លៃហួសពេកហើយ Michael បង្កើតធីមពិសេសសិក្សាសំណុំរឿងដែលតើមិញយកមកឲ្យ មិនចាំបាច់ស្មុគស្មាញទេប្រធានក្រុមហ៊ុនទំនិញល្អទៅប្រជុំពិសេសនៅ IT Harbin
ខ្ញុំឲ្យបែននឹងមែននៅខាងនឹងពិភាក្សាលម្អិតរឿងដែលបានសាខាជាមួយគ្នាស្អីគេនឹងកុំនិយាយណាថាមិនទុកចិត្តខ្ញុំនោះ ខ្ញុំដឹងថាគ្រប់គ្នាកង្វល់អីខាងហិរញ្ញវត្ថុឈឹងហ្វុងប្រើវិធីស្មុគគ្រោកបន្តិចបន្តួចជ្រៀតចូលទីផ្សារភាគហ៊ុនតែបើយើងមិនព្រមទម្លាក់ចោលមុខជាពិបាកនឹងសហការណាអាខៃយើងអាចមើលរឿងនេះក្នុងជ្រុងជំនួញបានទេ យើងមិនបានបន្ទុកចិត្តតៅមិញទេប៉ុន្តែ logistics ស៊ឺតាយដំបងចូលទីផ្សារភាគហ៊ុនគួរតែធ្វើតាមរបៀបរបបចាំឲ្យចូលទីផ្សារភាគហ៊ុនសិនចាំយក project នេះមកពិភាក្សាគ្នាក្នុងអង្គប្រជុំ បែបនឹងវាកាន់តែស្មុគស្មាញលោកចៅពេលនេះនៅស៊ឺតាយគឺមិនទាន់ចូលផ្សារភាគហ៊ុនលោកសម្រាប់ចិត្តម្នាក់ឯងមកជាបានដឹងនិយាយអីបន្តិចបានទេ បើសរុបទៅខ្ញុំយល់ស្របយ៉ាងទៀតមកគូតយូរយ៉ាវទេត្រូវរំខានហិរញ្ញវត្ថុឆឹងហ្វុងហើយ បាទ ខ្ញុំសម្ដាក់សំណាប់បន្តិចបើprojectនេះតេតទៅនឹង logistics សើតែវាគួរតែឲ្យមនុស្សរបស់យើងទទួលខុសត្រូវ ហ្វាងនិយាយត្រូវ Michael មកនៅទីនេះយូរមកហើយទម្លាប់ជាមួយនឹងការងារ logistics បើឲ្យគេទៅនិយាយគួរតែស័ក្តិសមបំផុត ខ្ញុំគិតថាត្រូវឲ្យអេម៉ាទៅដែរព្រោះគេដឹងរឿងច្បាស់បើមានបញ្ហាអ្វីនឹងអាចបានកែតម្រូវភ្លាមៗ ខ្ញុំទៅបាន បាទ ខ្ញុំយល់ស្របតាមហ្វាំងសុំព្រោះយ៉ាងម៉េចក៏ជាការសហការរបស់ស៊ឺតាយនឹងទំនិញល្អដែរ Michael ដឹងរឿង logistics ច្បាស់ជាងមនុស្សរបស់ឈឹងហ្វុង តើមិញមានបញ្ហាទេ គ្មានបញ្ហាទេសង្ឃឹមស៊ឺតាយពេលចូលផ្សារភាគហ៊ុនហើយនោះ project ទី1គឺបានការសហការជាមួយនឹងទំនិញល្អ យប់នេះគ្រប់គ្នាហត់បន្តិចហើយណាត្រូវធ្វើ OT ពេញមួយយប់ស្អែក Michael និង Emma គឺឡើងយន្តហោះម៉ោង 3 ទៅ Harbin ខ្ញុំសង្ឃឹមថាមុននឹងគេឡើងយន្តហោះនោះពួកយើងជួយពិនិត្យសំណុំរឿងដែលតៅមីងយកមកយ៉ាងលម្អិន ហេខៃសង្ស័យថាតៅមីងក៏ហក់អីសង្ស័យថាគេមិនទាន់ទៅប្រជុំតវ៉ាជាមួយនឹងខាងទំនិញល្អសំណុំរឿងអស់នេះជារបស់ខ្លាំងខ្លាយទេ អូមិនមែនបែបហ្នឹងទេគ្រាន់តែថាឲ្យខ្ញុំទឿនគេ 100% ខ្ញុំធ្វើមិនបានទេ ហេតុអីបានគេធ្វើបែបហ្នឹង គួរតែមកពីចង់ខ្ទាស់ជើងសង្កត់តម្លៃភាគហ៊ុនរបស់យើងមុននឹងចូលទីផ្សារភាគហ៊ុនឬមួយមកពីខ្ញុំគិតច្រើនតែខ្លួនឯងជួនកាលគេចង់ឲ្យកដោយើងតែមិនថាយ៉ាងម៉េចទេដើម្បីសុវត្ថិភាពចង់ឲ្យគ្រប់គ្នាជួយមើលឲ្យស្រួលបួលរឿងលម្អិតដែលប្រជុំជាមួយនឹងទំនិញល្អត្រូវរំខានគ្រប់គ្នាជួយពិនិត្យឲ្យលម្អិតអញ្ចឹងមើលមានបញ្ហាឬមួយក៏អត់ទេហើយរបាយការណ៍ហិរញ្ញវត្ថុដែលខាងទំនិញល្អបញ្ជូនមកឲ្យគឺមិនថាជាកម្មវិធីណាទេចង់ឲ្យគ្រប់គ្នាជួយមើលម្ដងទៀតត្រូវតែប្រយ័ត្នតិចផងណាអាចនឹងមានការលេងល្បិចលើតួលេខ ការងារធំម្លឹងមកយប់ធ្វើរួចហ៎ ធ្វើឲ្យអស់សមត្ថភាពទៅផាងចង់កាហ្វេឲ្យគ្រប់គ្នាបន្តិចទៅ ចាប់បាន ខ្ញុំយកអាកាហ្វេក្តៅ កាហ្វេក្តៅ មានតែកាហ្វេខ្មៅ are closed quite late now. People going back home right now. The cars are gone, the streets empty now. The stars are shining above with whispers of love twinkling in our beating hearts. កក់ស្ថានភាពនេះហើយពីនេះទៅមកដល់15នាទីទេ អរគុណ លោកស៊ឺ យ៉ាងម៉េច មានឡានដឹកទំនិញមួយគ្រឿងអត់បិទទ្វារក្រោយទំនិញធ្លាក់មកអស់អាលីង ណែណា បាទនៅខាងនោះ ទៅមើលតើជួយបានទេ អស់បាទ វីវ៉ាហើយមានរឿងអី អត់
សូមទូផងមិញខ្ញុំភ្លេចបិទទ្វារវាក៏ទៅជាបែបនេះ លោកកាត់អីទេ មិនទេ ឡោះណាយកទំនិញទៅណាទៅ ត្រូវដឹកទៅកំពង់ផែមុនភ្លឺហើយក៏ដឹកទៅឈីងតៅ មុនភ្លឺឯង បាទ គ្រប់គ្នាស្ដាប់ណាជួយគ្នាលើកអីវ៉ាន់ដាក់ឡានតិចទៅតោះឆាប់ឡើង មើលការងារឆ្នាំ91រួចរាល់ហើយគ្មានបញ្ហាទេ បើអញ្ចឹងផឹកកាហ្វេមួយកែវទៅខ្ញុំទុកឆ្នាំ020ឲ្យលោកហើយតាមពិតទៅយើងពិនិត្យឯកសារចិត្តអស់ហើយមានអារម្មណ៍ថាហៀខៃគិតច្រើនហួសពេក ប្រយ័ត្នហៀខៃលើឯងពីអ្នកស្គាល់សឺតៃមិញយូរបំផុតធ្លាប់គិតទេថាហេតុអីត្រូវលេងល្បិចដើម្បីឲ្យមានចំណាយរួមក្នុងសឺតៃការពិតគឺជាមនុស្សបែបណាទេលោកប៉ាមិនដែលសរសើរអ្នកណាទេខ្ញុំធំប៉ុណ្ណឹងហើយឃើញគាត់សរសើរតែពីរនាក់ម្នាក់គឺហៀខៃម្នាក់ទៀតគឺគេខ្ញុំចាំបានពេលដែលរៀនចប់តាមីងធ្លាប់ប្រាប់ខ្ញុំថាយើងត្រូវធ្វើការជាមួយអ្នកដែលពូកែទើបយើងពូកែដែរខ្ញុំគិតថាគោលដៅដែលគេមកវិញមិនមែនធ្វើដើម្បីយកក្រុមហ៊ុនតែមកពីហៀខៃ បោះ1 2 3ទៅរួចទេ រួច ហត់ខ្លាំងទេសួរឡើងជិះរួចហើយណាបោះចាប់ឲ្យជាប់ អាឡូ សូមទោសផងសុងឈីវពេលភ្ញាក់ឡើងទើបដឹងថានាងតែរកខ្ញុំមានការអីដែរទៅ ខ្ញុំមានរឿងចង់រំខានបន្តែង អរុនសួស្ដី ទេមកទៅប្រឹងមានការអីដែរ ខ្ញុំតាក់ទងនៅមើលខុសត្រូវ website ទំនិញល្អបានហើយតែមិញអត់កុហកទេច្រើនខែមកនេះគេណែនាំឲ្យទំនិញល្អមាន logistics ជារបស់ខ្លួនឯងអាទិត្យមុននេះគេទៅតែស្នើណែនាំឲ្យសឺតាយជាដៃគូជំនួញ បញ្ជាក់ថាកូនចៅរបស់ខ្ញុំហត់អន់ពើពេញមួយយប់ទៅហើយនេះយ៉ាងម៉េចក៏ដោយអរគុណសម្រាប់ដំណឹងនេះ រហូតដល់ខែ12ឆ្នាំ2021ទីផ្សារភាគហ៊ុនហុងកុងមានភាគហ៊ុនកើនឡើងថ្មី98បរិមាណប្រមូលទុនរួម77.700 លានដុល្លារហុងកុងគ្រាន់តែ Logistics ទិសដៅក៏ប្រមូលទុនបាន 13,600 លានជាភាគហ៊ុនដែលប្រមូលបានច្រើនលំដាប់ទី2ក្នុងប្រវត្តិសាស្ត្រហុងកុងនៅឆ្នាំ2010ចៅខៃទទួលបន្តក្រុមហ៊ុនដឹកជញ្ជូនដែលលោកប៉ាឈប់ធ្វើជាច្រើនឆ្នាំមកហើយដាក់ឈ្មោះថា Logistics ទិសដៅក្រោយពីកន្លងផុតទៅ3ឆ្នាំនៅឆ្នាំ2013 ចូលទីផ្សារភាគហ៊ុនជាលើកដំបូងហើយលេចធ្លោខ្លាំងបំផុតតម្លៃក្នុងទីផ្សារលើសពី100,000 លានជាប់លេខ1នៃចំនួន Logistics របស់ចិនឆ្នាំ2019ក្រៅពីអភិវឌ្ឍក្រុមហ៊ុនជាថ្មីលោកចៅសម្រាប់ចិត្តទិញទ្រព្យសម្បត្តិធ្វើជារបស់ផ្ទាល់ខ្លួន
ថ្ងៃទី9 ខែ 11 Logistics គឺដៃវិលចូលផ្សារពីម្ដងទៀតដីកូដ9137គិតថានឹងមាន120លានធុនសរុបពីបន្ទល់មិញនេះមានការលក់ហើយ 40% ណែផងមិនក៏មិននៅត្រង់នេះគណៈកម្មការមិនទៅវាយកងទេ ហៀខៃមិនទៅខ្ញុំទៅធ្វើអីទៅប្រកាសសំខាន់មានលោកស៊ីងនិងវិនសេនបានហើយ ពីព្រឹកខ្ញុំមើលព័ត៌មានសេដ្ឋកិច្ចអ្នកជំនាញនាំគ្នាវាយតម្លៃថាតម្លៃបិទទីផ្សារថ្ងៃដំបូងរបស់ស៊ឺតៃនឹងឡើងដល់ 1/3 ម្សិលមិញលោកថាន់ទេមករកខ្ញុំសួរថានៅចរចាជាមួយទំនិញល្អអីបើចូលធ្លុងគ្នាងាយតម្លៃភាគហ៊ុនថ្ងៃនេះត្រូវឡើង 2 ទៅ 3 មិនខានទេ ឡើងខ្ពស់ប៉ុណ្ណាក៏គ្មានអីពាក់ព័ន្ធជាមួយនឹងដែរយើងគ្រាន់តែជាបុគ្គលិកណែហ្វាងមិនដូចគ្នាទេគេកាន់ភាគហ៊ុនដល់តែ 2% ចាប់ពីថ្ងៃនេះតទៅគេជាស្ថិនីរូបពិតហ្វាងឮថាមិនទាន់មានសង្សារទេខ្ញុំថាយើងស័កសមនឹងដូចឯងហ្នឹងខ្ញុំស័កសមជាងថ្ងៃហ្នឹងទេចង់ជ្រែកមុនយើងខ្ញុំឆ្លាញ់ហ្វាងលោកចៅអរគុណមានកាហ្វេមួយកែវនឹងដំណឹងល្អពីជុំមកផ្ញើណាMichael ទេប្រាប់ពី Harbin ប្រាប់ថានឹងជ័យជាមួយទំនិញល្អត្រូវគ្នាណាពីថ្ងៃទៀតអេម៉ានឹងផ្ញើកិច្ចសន្យាទៅពេលរួចក៏អូខេដែរជំនួយនេះលោកទាញឲ្យសេតាយើងដូច្នេះគុណសម្បត្តិនេះត្រូវតែជារបស់លោកហើយកុំគូសុំអីមែនទេចុះដំណឹងមួយទៀតនោះអត់មើលទេពីសេតាជប់ផ្សារភាគហ៊ុនតម្លៃគឺឡើងដល់ទៅ$100ខ្ញុំគិតថាបើផ្សារភាគហ៊ុនថ្ងៃនេះលើសពី$120តែខ្ញុំថាគួរទៅលើស160អ្នកចាញ់ប៉ាកាហ្វេខ្ញុំប៉ាកាហ្វេលោក3កែវមានអីនិយាយជាមួយខ្ញុំដែរទេនិយាយសិកុំធ្វើពើលោកនិយាយថាពីជោគផ្សារពីហ៊ុនហើយក៏ត្រូវប្រាប់ថាហេតុអីបាន40000លានអូវិសនៅភ្លេចទៅកុំតែសារអីចាំឲ្យបិទទីផ្សារថ្ងៃនេះសិនពេលនឹងហើយគឺអ្នកដែលផ្ញើអ៊ីមែលឲ្យគណៈកម្មការគ្រប់គ្នាហើយលោកនឹងដឹងខ្លួនឯងមកចិត្តពេកឲ្យទីដឹងជួយខ្សឹបប្រាប់ខ្ញុំបន្តិចមកវាជាផលល្អដល់ខ្ញុំដែរទេខ្ញុំប្រាប់បានថាសម្រាប់លោកនោះសម្រាប់គ្រប់គ្នានោះគឺជារឿងដែលល្អណាស់ធូរចិនតិចខ្ញុំកំពុងតែពង្រីកការបម្រើដឹកជញ្ជូនរបស់ទៅកន្លែងឆ្ងាយខ្ញុំបានដាក់សំណើប្រជែកនេះនៅក្នុងអង្គប្រជុំរួចហើយក្រុមហ៊ុនកូនរបស់យើងក្រុងមេឃានឹងធ្វើតាមគោលដៅនេះថែម technology drone ខ្ញុំជឿជាក់ថាអ្នកស្រុកដែលនៅកន្លែងដែលឆ្ងាយបំផុតនឹងបានទទួលការបម្រើរបស់ស៊ឺតៃក្នុងពេលដ៏ឆាប់នេះថ្ងៃនេះបិទផ្សារភាគហ៊ុនរបស់ស៊ឺតៃគួរតែលើសពី160មិនគួរពិបាកទេយ៉ាងម៉េចស្ដាប់លោកស៊ីងសម្ភារទៅមិនសប្បាយចិត្តកន្លែងណាមិនស្មានថាកាន់តែចាស់កាន់តែលោភលន់សម្ភារថាខ្ញុំមិនចេះខ្ញុំមិនចោះខ្ញុំបែបនេះបែបនោះគេគិតថាស៊ឺតៃជាជីងធូឯងជាចំនួនក្រុមគ្រួសារឯងនេះឯងជាមនុស្សចាស់ពេលដែលខ្ញុំចូលស៊ឺតៃដល់មកក៏បានដឹងថាលោកស៊ីងមិនព្រមធ្វើជាគណៈកម្មការទេលើគំនូណាខ្ញុំគិតថាចៅខៃជាអ្នកជំនួញគេមិនចូលចិត្តលុយប៉ុន្មានទេមិនឈួតនឹងអំណាចខុសពីស៊ីនវិនហៅម្នាក់នេះចិត្តធំណាស់អំណាចនឹងលុយគឺយកទាំងពីរយ៉ាងចុះលោកខ្ញុំគិតខ្លួនឯងជាអ្នកបណ្ដាក់ទុនហ្នឹងខ្ញុំចាំបានអ្នកប្រាជ្ញអឺរ៉ុបធ្លាប់បាននិយាយថាអ្នកបណ្ដាក់ទុនជាមេតបធំបំផុតលើក្តារអុកទុននីតិរបស់គេគឺនៅកណ្ដាលអុកគ្រប់គ្រងធនធានទ័ពដើម្បីយកឈ្នះគ្រប់សង្គ្រាមទាំងអស់នឹងញញឹមអីបាត់ទីផ្សារមិញ9137 Logistics ស៊ឺតៃបាត់ទីផ្សារក្នុងតម្លៃ168ឃើញដែរទេហៀខៃមានអ្វីដែរអង្គុយចុះសិនតិចទៀតនឹងដឹងហើយមែនណាសំណុំរឿងដែលបញ្ជាឲ្យត្រៀមនោះរៀបរយហើយមែនទេល្អណាស់ចាប់ផ្ដើមពីឯងមុនពេលនេះ Logistics ស៊ឺតៃមាន578ដៃគូចែកចាយបុគ្គលិកនៅខ្វាងតុងធំបំផុតមាន14042នាក់នៅហ៊ូណានមាន9323នាក់សានតុងមាន18020នាក់ខ្វាងស៊ីមាន7938នាក់សៀងហៃមាន8000នាក់ចុងក្រោយនៅហ៊ូពើយមានបុគ្គលិក9842នាក់បឋមនៅគ្រប់ស្រុងយើងមានកន្លែងចែកចាយទំនិញទាំងអស់38កន្លែងបុគ្គលិកនៅក្រុងប៉ាគីង720នាក់
ក្រុងឆឹងទូ630នាក់បុគ្គលិកនៅសាខាធំនៅឈៀនហៃរបស់ជាងច្រើនបំផុតសរុប1150នាក់ ជើងយន្តហោះមាន30ខ្សែផ្លូវកាត់ហោះហើរក្នុង13វាលយន្តហោះរបស់ចិនមានកន្លែងបែងចែកទំនិញរបស់យើងសរុបទៅ5630នាក់មានកន្លែងទុកទំនិញខ្លះសេនៅ22ក្រុងធំៗមានបុគ្គលិក9300នាក់ហើយសៀងហៃហាងជើសៀមិនបូកជាមួយកន្លែងដែលគ្រប់គ្រងរបស់ឈៀនហៃសរុបទៅ3780នាក់ ហៀខៃការបាត់ធ្វើអីទៅ ចាំមកផ្លែន មកឆាំងសុំកាហ្វេមួយមកបាទយ៉ាងមិនហើយអាចទិញទាន់ទៀតមុនបិទទីផ្សារសៃមុនជួយទិញឲ្យមួយសែនហ៊ុនពេលនេះយើងកាន់កម្ម1លានហ៊ុនហើយលោកប៉ាបើមើលតាមសភាពថ្ងៃនេះទៅស្អែកថ្ងៃបើកទីផ្សារស៊ឺតែកនឹងឡើងកប់ពពកមិនខានទេណែរឿងដែលសៃមុនទិញហ៊ុនជំនួសយើងកុំឲ្យអ្នកណាដឹងឲ្យសោះស្ដាប់បានទៀតរួមទាំងប្អូនក៏កុំឲ្យដឹងកុំអារម្មណ៍អីខ្ញុំមិនប្រាប់នោះទេខ្ញុំកក់ហាងអាហារហើយកំងស្រាដែលថ្លៃបំផុតជប់លៀងសម្រាប់តែយើងពីរនាក់ចៅខៃឈួតហើយមែនទេប៉ាប្រញាប់ទៅឈៀនហៃសិន ខ្ញុំទើបតែទទួលអ៊ីមែលដែលចៅខៃផ្ញើឲ្យម្ចាស់ភាគហ៊ុនពេលនេះខ្ញុំដឹងហើយថាហេតុអីបានជាគេប្រម៉ូទទុនដល់ទៅ40000 លាន រៀបរយហើយបុគ្គលិកដែលសញ្ញេកិច្ចសន្យាជាមួយនឹងស៊ឺតៃសរុបទៅគឺ157,850នាក់ខ្ញុំសម្រេចចិត្តហើយខ្ញុំយកភាគហ៊ុនដែលកាក់កម 20% ចែកទៅបុគ្គលិក157,850នាក់ស្មើនឹងពួកគេមិនបានត្រឹមតែបុគ្គលិកនៅតែជាភាគហ៊ុនរបស់ស៊ឺតៃដូចគ្នាដែរមិនក៏គាំងអស់ទៅហើយគ្រប់គ្នាបានទាំងអស់ណាតម្លៃក្រុមហ៊ុនពេលនេះគឺមកហ៊ុន168ភាគហ៊ុន 20% របស់ខ្ញុំប្រហែលជាជាង 4000 លានអ្វីបើគិតទៅចែកមិនបានច្រើនពិតមែនតែក៏មិនតិចដែរ ហៀខៃពិភាក្សាជាមួយគណៈកម្មការសិនទេ មិនបាច់ទេស៊ីកាជួយវាយឯកសារផ្ទេរភាគហ៊ុនហើយផុសក្នុងអ៊ីនធឺណិតផងប្រាប់បុគ្គលិកគ្រប់គ្នាឲ្យដឹងឲ្យគេដឹងលឺរឿងអស់ទៅនេះជប់សិនមិនបាច់ល្អជាងនាងទុក laptop នេះទៅឲ្យហ្វាងវាយគ្រប់គ្នាទៅធ្វើការបន្តរឿងនេះមុនប្រកាសក្នុងអ៊ីនធឺណិតគឺកុំតន់ប្រាប់ឲ្យនរណាដឹងទៅធ្វើការតទៅទៀតទៅបានណា ហៀខៃឲ្យវាមែននេះ តាមពិតទៅរឿងនេះខ្ញុំរៀបគម្រោងច្រើនណាស់មិនមកឆៅទេប្រកាសសំខាន់ក្រុមហ៊ុនដែលចែកហ៊ុនឲ្យបុគ្គលិកកាន់កាប់នោះមិនមែនមានទៅលោជិះស្ទេចស៊ឺតៃនោះទេមកផ្ដើមវាយទៅបើមិនយល់ត្រូវណាអាចសួរបានណា គម្រោងជំរុញដែលភាគហ៊ុនសំដៅលើក្រុមហ៊ុនយកភាគហ៊ុនមួយចំនួនចែករំលែកឲ្យបុគ្គលិកក្នុងក្រុមហ៊ុនដើម្បីផលប្រយោជន៍របស់បុគ្គលិកនិងក្រុមហ៊ុនទៅជាមួយគ្នាដើម្បីជាការជំរុញឲ្យបុគ្គលិកឧស្សាហ៍ធ្វើការមន្ត្រីមើលខុសត្រូវទីផ្សារភាគហ៊ុនចិននៅថ្ងៃទី13ខែ7ឆ្នាំ2016ប្រកាសជាផ្លូវការវិធីមើលខុសត្រូវបែងចែកភាគហ៊ុនជំរុញរបស់ទីផ្សារភាគហ៊ុនចាប់ផ្ដើមតាំងពីថ្ងៃទី13ខែ8ឆ្នាំ2016 អាខៃចង់ធ្វើគម្រោងជំរុញភាគហ៊ុននេះមកយូរហើយគេប្រមូលទុន40000 លានពង្រីកខ្នាតចូលទីផ្សារភាគហ៊ុនគេចង់ឲ្យបុគ្គលិកកាន់ភាគហ៊ុនដែលមានតម្លៃខ្ពស់នៅពេលដែលល្អបំផុត ពេលនេះតម្លៃភាគហ៊ុន Logistics ស្តាយគឺ$168 20% នៃហ៊ុនក៏4000 លានចៅខៃមិនមែនចង់ធ្វើជាអ្នកជំនួញតែចង់ធ្វើជាអ្នកចិត្តបន់ លោកនឹងណាត់លោកស៊ីងនិងគណៈកម្មការមកប្រជុំមុនអាខៃប្រកាសជាផ្លូវការអន លោកស៊ឺ
ចូលលោកចៅ នៅបន្ទប់ប្រជុំអរគុណចាំមិនដែរប៉ាមេធាវីចាំងថាមិនដែរទេគេប្រាប់ថាបើទីផ្សារភាគហ៊ុនហុងកុងគិតថាផ្ទេរភាគហ៊ុនរបស់ចៅខៃគ្មានបញ្ហាគ្មានគណៈកម្មការណាអាចរារាំងគេបានទេភាគហ៊ុនធំបំផុតផ្ទេរភាគហ៊ុនតាំងពីថ្ងៃដំបូងតម្លៃភាគហ៊ុននឹងធ្លាក់ចុះដល់វិញស្លាប់ហើយយើងទិញមកច្រើនណាស់ស្ងាត់បត់សិនឲ្យប៉ាគិតមើលសិនបានទៀតអញ្ចេះទៅប៉ាទៅរកចៅខៃនៅពេលនេះទៅនិយាយជាមួយគេឲ្យដឹងរឿងសួរគេថាហេតុអីថ្ងៃនេះស៊ឺតាយចូលទីផ្សារភាគហ៊ុនថ្ងៃដំបូងប៉ាមិនអាចយករឿងនេះទៅទាស់មាត់ជាមួយចៅខៃបានទេតែទោះជាប៉ាមិននិយាយក៏ដោយក៏នៅមានគណៈកម្មការផ្សេងទៀតនិយាយជំនួសយើងដែរ ហេខៃគិតច្បាស់ហើយហេនិយាយថានឹងចែក 20% ឲ្យបុគ្គលិកគ្រប់គ្នាតម្លៃទីផ្សារថ្ងៃនេះ$168ជាង 4,000 លានណាមែនហើយដូចបន្តិចតាមពិតគួរតែថែមដល់ 30% ទៅបានហើយនាយកដូចជាលោកសល់មិនប្រហែលទេទោះជាខ្ញុំសល់តែ 1% វាមានទៅស្អីសិលលើកដៃនៅក្នុងដៃរបស់ខ្ញុំគឺខ្ញុំជាអ្នកគ្រប់គ្រងខ្ពស់បំផុតខ្ញុំនឹងទៅផុសចូលក្នុងអ៊ីនធឺណិតទៅលោកចៅមិនខ្ញុំបានឃើញអីមែនដែលលោកផ្ញើឲ្យគណៈកម្មការគ្រប់គ្នាលោកគិតចង់លើកភាគហ៊ុនឲ្យទៅបុគ្គលិកពិតមែនទេតើមិញមកល្មមជួយមើលបន្តិចទៅប្រកាសច្បាប់នេះសរសេរល្អហើយនឹងស្ដាប់ខ្ញុំសិនក្រុមហ៊ុនទើបចូលទីផ្សារភាគហ៊ុនថ្ងៃនេះគ្រប់អង្គការវិតម្លៃថាពូជនឹងឡើងទៅ 20 ទៅ 30% ទៀតលោកដឹងទេថាការសម្រេចចិត្តលោកនេះនឹងធ្វើឲ្យតម្លៃភាគហ៊ុនយើងធ្លាក់ចុះបានតម្លៃភាគហ៊ុនឡើងចុះធម្មតាបំផុតហើយបើយ៉ាងទេការសម្រេចចិត្តរបស់ខ្ញុំយុត្តិធម៌ហើយមានគុណធម៌ខ្ញុំមិនគិតថាមានបញ្ហាទេហ៊ុនអស់នឹងគឺជារបស់លោកនាយកលោកមិនស្ដាយខ្ញុំគ្មានសិទ្ធិហាមលោកនោះទេតែបើចាប់ផលប្រជ័យរបស់អ្នកកាន់ភាគហ៊ុនខ្ញុំចង់ឲ្យលោកចូលថាគណៈកម្មការគ្មានសិទ្ធិតតាំងតាមច្បាប់រារាំងការសម្រេចចិត្តលោកនេះបានហ៊ុនដែលជារបស់ខ្ញុំចង់ឲ្យនរណាតាមច្បាប់គ្មាននរណារារាំងខ្ញុំបានទេម្យ៉ាងទៀតលោកកុំភ្លេចណាខ្ញុំនៅជាអ្នកគ្រប់គ្រងខ្ពស់បំផុតនៅទីនេះលោកគ្រាន់តែជាម្នាក់ក្នុងគណៈកម្មការដែលមានសិទ្ធិបញ្ចេញយោបល់ជំទាស់តែប៉ុណ្ណោះទេតែលោកកុំភ្លេចថាខ្ញុំគឺជាតំណាងរបស់ហេរ៉ៃវត្ថុចឹងហ្វុងចូលរួមគណៈកម្មការនិយាយឲ្យទៅតិចតែបន្តិចចុះខ្ញុំស៊ឺថាមិនក៏ជាបញ្ចប់បំណុលរបស់លោកចៅខៃក្រុមហ៊ុនយើងចុះកងត្រា3ឆ្នាំទើបចាប់ដើមខ្ញុំខ្លាចលោកគ្មានលុយសងខ្ញុំមានលុយអត់សងដល់3ឆ្នាំលោកនឹងដឹងហើយលោកចៅយើងរៀងខ្លួនគឺជាអ្នកគ្រប់គ្រងយើងគួរតែទុកផលប្រយោជន៍ក្រុមហ៊ុនគឺជារឿងសំខាន់លោកឲ្យហេតុផុកខ្ញុំតិចបានទេហេតុអីបានជាលោកចាយលុយឲ្យបុគ្គលិកទាំងដែលពួកគេយកប្រាក់ខែពីពួកយើងរាល់ខែពេលនេះអេម៉ានៅឯហាប៊ីនប្រជុំជាមួយនឹងតំណែងល្អមែនទែនមែនហើយយ៉ាងម៉េចបងផាងជួយឆែកមើលបន្តិចទៅអាសយដ្ឋានសណ្ឋាគាររបស់អេម៉ានៅហាប៊ីននោះឲ្យជួយបិចនេះឯងផ្ញើទៅឲ្យអេម៉ាផ្ញើបែបបន្ទាន់ពិសេសទៅហេខៃនិយាយប៉ាត់មែននេះចម្ងាយផ្លូវពីសិនចិនទៅហាប៊ីនប្រហែលជា 3000 គីឡូម៉ែត្រហើយក្រុមហ៊ុនផ្សេងយ៉ាងហោចណាស់ក៏ត្រូវប្រើពេលមួយថ្ងៃទើបដឹកជញ្ជូនរបស់ទៅដល់ហាប៊ីនដែរហើយលោកគិតថាលោកជាស្ទេចស៊ីតាយត្រូវប្រើពេលប៉ុណ្ណាទៅការពិតគឺលោកត្រូវកាយទៅមិញលោកសួរខ្ញុំថាហេតុអីខ្ញុំចែកភាគហ៊ុនឲ្យទៅបុគ្គលិកពេលនេះម៉ោង 5 ល្ងាចទៅហើយការដឹកជញ្ជូនរបស់ក្រុមហ៊ុនយើងគួរតែដឹកជញ្ជូនបិចនេះទៅដល់ដៃអេម៉ាមុនម៉ោង 12 យប់បើធ្វើមិនបានខ្ញុំសូមលាបសម្ដីមិនលើកភាគហ៊ុនឲ្យបុគ្គលិកទេហេខៃបិចនេះបើផ្ញើតាមក្បួនការដឹកជញ្ជូនរបស់យើងត្រូវឆ្លងកាត់កន្លែងចាស់ចាយ3កន្លែងបើមានឧបទ្ទហេតុអ្វីនោះអាចយកទៅទាន់ទេស្ថិតនៅលើអ្នកធ្វើបុគ្គលិកគ្រប់គ្នាញាប់ដៃបន្តិចទៅកុំឲ្យខាតពេលវេលាលោកចៅចង់ធ្វើអីខ្ញុំចង់ឲ្យលោកនៅចាំទូរស័ព្ទពីអេម៉ាសម្រាប់ថាយឺតតែ1វិនាទីទុកថាខ្ញុំចាញ់បានព្រមព្រៀងតាមនឹងចុះចាំមិនឲ្យហ្វាំងលោកស៊ឺថាមិនដែរទេលោកស៊ឺមិនព្រមឲ្យលោកនាយកចែកភាគហ៊ុនទេមែនទេ
ហេខៃឲ្យខ្ញុំផ្ញើរបស់នេះទៅឲ្យអេម៉ានៅហាប៊ីនឲ្យដល់មុនមកដល់ពេលយប់នេះខ្ញុំតែកន្លែងបានចែក តាមក្បួនខ្នាតប្រហែលជាមិនទាន់នោះទេ យើងកំណត់ពេលទៅ Airport សិនជិនរួចទៅហើយក្រុមហ៊ុនផ្សេងអាចគ្មានយន្តហោះ direct ទៅ Harbin ប្រើយន្តហោះផ្ទាល់ខ្លួនលឿនបំផុត បានហេខៃប្រាប់ថារបស់នេះត្រូវផ្ញើតាមក្បួនខ្នាតការដឹកជញ្ជូនហាមលេងខូចសាមជឿមើលខ្ញុំឲ្យស្រួលបួលចែកតាក់តងទៅវាលយន្តហោះមើលមានវាលយន្តហោះទៅហាប៊ីនទេសេកាតាក់តងទៅមន្ត្រីដឹកជញ្ជូនប្រាប់ថាពេលទទួលរបស់ត្រូវរៀបជើងឡានលីអូប្រាប់បុគ្គលិកនៅហាប៊ីនពេលគេទទួលបានត្រូវយកចាញ់ភ្លាមរបស់នេះហាមឈប់ជាដាច់ខាត អូខេទទួលបញ្ជាចាំបានទេពេលដែលខ្ញុំចេញពី Logistics ស្តាយយើងឆ្លុះគ្នាខ្លាំងណាស់ខ្ញុំចាំច្បាស់ថាខ្ញុំជាបុគ្គលិក 15,000 នាក់ស្មើនឹងបន្ទុក 15,000 បន្ទង់លោកចែកពីហ៊ុនឲ្យបុគ្គលិកមិនខុសពីយកដុំថ្មយកមកដាក់លើបន្ទុកក្រុមហ៊ុននឹងមានល្បឿនយឺតនឹងមានថ្ងៃណាមួយនឹងដើរមិនរួច ហើយលោកចាំបានទេពេលនឹងខ្ញុំនិយាយយ៉ាងម៉េចចំនួនជាចំនួនរបស់មនុស្សបុគ្គលិក 150,000 នាក់តាមពិតទៅគឺមិនខុសអីពីលោកនិងខ្ញុំនោះទេគ្រប់គ្នាគឺជាផ្នែកមួយរបស់ក្រុមហ៊ុនហេតុអីពួកគេទៅមិនបានចែករំលែកក្តីសម្រេចដែលក្រុមហ៊ុនសាងឡើងនោះតាំងពីខ្ញុំបង្កើត Logistics សឺតាយមកដល់ថ្ងៃនេះខ្ញុំជឿជាក់ថាមនុស្សមិនមែនបន្ទុកពួកគេគ្រប់គ្នាគឺជាចិត្តវិញ្ញាណរបស់ក្រុមហ៊ុនយើងគឺក្នុងឋានៈជាអ្នកជំនួយយើងមិនគួរឃើញតែផលប្រយោជន៍ពង្រីកក្រុមហ៊ុនទៅបែបនេះគ្មានព្រំដែនពួកយើងគ្រាន់តែមិនពងជៀមយើងត្រូវគ្រប់គ្រងចង្វាក់តាមច្បាប់ទម្លាប់ដឹកនាំក្រុមហ៊ុនឆ្ពោះទៅមុខម្ដងមួយជំហានម្ដងមួយជំហាន ឥឡូវអ្នកនាងទិញខ្ញុំបញ្ជូនឃ្លីបសម្លេងឲ្យស្ដាប់ ចំនួនជាចំនួនរបស់មនុស្សបុគ្គលិក 150,000 នាក់គឺតាមពិតទៅគឺមិនខុសអីពីលោកនិងខ្ញុំនោះទេគ្រប់គ្នាគឺជាផ្នែកមួយរបស់ក្រុមហ៊ុនហេតុអីពួកគេទៅមិនបានចែករំលែកក្តីសម្រេចដែលក្រុមហ៊ុនសាងឡើងតាំងពីខ្ញុំបង្កើត Logistics សឺតាយមកដល់ថ្ងៃនេះខ្ញុំជឿជាក់ថាមនុស្សមិនមែនបន្ទុកពួកគេគ្រប់គ្នាជាចិត្តវិញ្ញាណរបស់ក្រុមហ៊ុនយើងក្នុងឋានៈជាអ្នកជំនួយយើងមិនគួរឃើញតែផលប្រយោជន៍នោះទេពង្រីកក្រុមហ៊ុនទៅជាបែបគ្មានព្រំដែនពួកយើងគ្រាន់តែមិនវងជៀមពួកយើងត្រូវគ្រប់គ្រងចង្វាក់តាមច្បាប់ទម្លាប់ដឹកនាំក្រុមហ៊ុនឆ្ពោះទៅខាងមុខម្ដងមួយជំហានម្ដងមួយជំហាន នាងទៅរកចៅខៃដែរទេ គ្មានអីត្រូវទៅរកទេ គណៈកម្មការគ្រប់គ្នាបានទទួលអ៊ីមែលរបស់គេដឹងថារំលែកភាគហ៊ុន 20% របស់ខ្លួនឯងទៅឲ្យបុគ្គលិកនាងជាប្រពន្ធមុនគេនាងនិយាយតាមមួយម៉ាត់បានការជាងពួកយើងនិយាយ10ម៉ាត់ទៅទៀត នឹងជាភាគហ៊ុនរបស់គេគ្មានធ្វើខុសច្បាប់គ្មានខុសច្បាប់ក្រុមហ៊ុនគ្មានអ្នកណាហាមគេចាត់ចែងទ្រព្យសម្បត្តិខ្លួនឯងបានឡើយ និយាយត្រង់ចុះណាចំនួនព្រឹត្តិការណ៍ដូចជាពួកយើងនេះជាមិត្តភ័ក្តិស្និទ្ធស្នាលរបស់ខ្ញុំទាំងអស់ពួកគេមើលអ៊ីមែលហើយក៏ទេរកខ្ញុំពួកគេខ្លាចថាសម្រាប់ចិត្តរបស់ចៅខៃនឹងប៉ះពាល់ដល់តម្លៃភាគហ៊ុន អ្នកដែលបារម្ភពិតប្រាកដជាមិត្តភក្តិលោកឬក៏លោកខ្លួនឯងពេលនេះអាខៃលេងហ្គេមមានជាមួយគ្នានៅថ្ងៃខាងមុខបុគ្គលិកកាន់ជើងគាត់ទាំងអស់តំណែងនាយកកាន់តែនឹងណោ ហេតុអីនាងបណ្ដោយឲ្យគេចែកលុយឲ្យបុគ្គលិកដោយមិនចំទាស់សោះនាងត្រូវគម្រាមគេក្នុងឋានៈជាអ្នកបណ្ដាក់ទុនខ្ញុំជឿថាគេពិតជាស្ដាប់នាងណា មិនមែនថាខ្ញុំមិនចង់ទៅនិយាយជាមួយលោកស៊ីងតែខ្ញុំដឹងច្បាស់ជាងគេថាចៅខៃជាមនុស្សបែបណាអ្វីដែលគេសម្រេចចិត្តហើយគ្មានអ្នកណារារាំងគេបានទេ ហើយចោះតើមីងគេគ្មានផ្លូវយល់ស្របតាមចៅខៃនោះទេ តើមីងទៅរកចៅខៃហើយតែគ្មានការប្រែប្រួលទេតាមពិតលោកស៊ីងមិនចាំបាច់ពឹងអ្នកដទៃទេលោកជាពូរបស់ចៅខៃគេគោរពលោកណាស់លោកនិយាយពីបីម៉ាត់ល្អជាងឲ្យអ្នកក្រៅទៅនិយាយទៀត មិនដឹងថាអ្នកនាងសុងស្គាល់ទីផ្សារភាគហ៊ុនច្បាស់ដែរឬអត់ថ្ងៃស្អែកពេលប្រកាសព័ត៌មានថាចៅខៃចែកភាគហ៊ុនឲ្យបុគ្គលិកគណនាត្រួសតម្លៃភាគហ៊ុនរបស់ស៊ឺតាយនឹងធ្លាក់ចុះយ៉ាងហោចណាស់ 20% ធ្លាប់គណនាដែរអត់ថាហិរញ្ញវត្ថុឈើងហ្វុងនឹងខាតបង់ប្រមាណដែរទៅ 20 នាទីមុនមានព្រឹងធ្លាក់នៅក្រុងហាប៊ីនផ្លូវក្នុងក្រុងត្រូវបិទបណ្ដោះអាសន្ន
មិនតន់ទៅទេល្មមតែញ៉ាំបានជាមួយគ្នា មានព្យុះប្រណាហាប៊ីនផ្លូវក្នុងក្រុងត្រូវបិទបណ្ដោះអាសន្នទំនេររបស់យើងនៅឈប់ត្រឹមនឹងបើយប់នេះផ្លូវមិនបើកមិនមកដល់ពេលយប់នេះបញ្ជូនទៅមិនដល់នោះទេ យប់ហើយមិនតន់ទៅទេ ខ្ញុំដឹងថាលោកនឹងអាខ័យភ្នាល់គ្នាខ្ញុំចង់ដឹងថាលទ្ធផលយ៉ាងម៉េចលោកគិតថាមុនមកដល់ពេលយប់អេម៉ាបានទទួលបិចទេ ការភ្នាល់លើកនេះគឺមិនគួរសង្ស័យអីទេទេវតានឹងជួយខ្ញុំខ្សែភ្លើវីលជន់ហោះហាប៊ីនគឺមានព្យុះព្រិលឡានពួកយើងគឺជាប់លើថ្នល់បើចង់ឬកម្រើកយ៉ាងហោចណាស់ក៏ស្អែកដែរ ដែលលោករារាំងចៅខៃចែកភាគហ៊ុនព្រោះអ្វីទៅកុំនិយាយថាលោកខ្លាចតម្លៃភាគហ៊ុនថ្ងៃស្អែកធ្លាក់ Logistics ស្តែមិនមែនជាខ្លាចក៏ដែរខ្ញុំមិនដែលខ្លាចទេថាតម្លៃភាគហ៊ុននឹងធ្លាក់ចុះខ្ញុំគ្រាន់តែចង់ប្រាប់រឿងនេះប្រាប់គូការចៅខៃឲ្យបានយល់ 如果有一天我老无所依，请把我埋在这春天里，春天里。 សួស្តីខ្ញុំបានជិះឈឹងពីក្រុមហ៊ុនធំតើសុខភាពខាងនោះយ៉ាងម៉េចទៅហើយសូមរាយការណ៍មកខ្ញុំជាបន្ទាន់ ឡានស្ទះរាប់ម៉ោងហើយព្រោះតែពេលនេះព្រិលកោដូចជាភ្នំនៅពេញក្រុងទាំងអស់ហ្នឹងប៉ូលីសប្រាប់ថាគួរតែ24ម៉ោងទៀតទើបកម្រើកបាន ហើយលបងខ្ញុំមានតំណែងមួយចំនួនត្រូវបញ្ជូនទៅក្រុងហាប៊ីននៅមុនម៉ោង 12 យប់ មិនរួចនោះទេមុនម៉ោង 12 យប់នៅជាប់ត្រង់នេះឯង សូមទោសផងខ្ញុំយល់ពីសភាពខាងនឹងច្បាស់ណាស់តែតំណែងនេះសំខាន់ណាស់ណាគឺអាចមានវិធីដោះស្រាយទេ ឡានស្ទះអញ្ចឹងឲ្យធ្វើយ៉ាងម៉េចទៅឬមួយឲ្យហោះទៅមិនដែរទេហ៎ នឹងណាគេទេមកអើយ ខ្ញុំដឹង ខ្ញុំជាចៅខៃ អូយជុំយូរ ខ្ញុំយល់ការសូមបង្វែរបែបនេះគឺដូចជាជ្រុលបន្តិចតែតំណែងមួយនេះយកទៅទាន់ពេលអត់នោះមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ការអភិវឌ្ឍរបស់ក្រុមហ៊ុនដូច្នេះមុនម៉ោង 12 យប់នេះគឺត្រូវយកឲ្យដល់ 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和